OK ជំរាបសួរបងប្អូនអរគ្នាបាទនៅក្នុងវីដេអូនេះខ្ញុំមកធ្វើការបង្ហាញបងប្អូនអរគ្នាអំពីរបៀប boost បាទរបៀប boost TikTok view ដែលឥតគិតថ្លៃបងប្អូនអរគ្នាបាទយើងអាច boost នឹងតាមរយៈ Telegram បងប្អូនបាទអញ្ចឹងខ្ញុំបង្ហាញ username បងប្អូនអរគ្នាបាទនេះគឺ username ដែល bot បាទនេះបងប្អូនអរគ្នាបាទ get TikTok view bot ហ្នឹងបងប្អូនអរគ្នាបាទយើងដាក់ view ឲ្យឥតគិតថ្លៃបងប្អូនអាច search រកអញ្ចឹងណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនចុចចូលអា bot ហ្នឹងហើយបងប្អូនកុំភ្លេចចុច join អានេះអឺ IQ bot KH នេះបងប្អូនអរគ្នាបាទទើបយើងមានសិទ្ធិចូលប្រើប្រាស់ bot ហ្នឹងបានណាបងប្អូនអរគ្នាបាទចុច join នៅកន្លែងនេះណាបាទដោយសារតែខ្ញុំនេះគឺ join បានរួចហើយណាបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំមិនបាច់ join ទៀតទេបាទអញ្ចឹងខ្ញុំថយមកវិញមកបងប្អូនអរគ្នាបាទកន្លែងនេះបើសិនជាបងប្អូនចុចចាប់ផ្ដើម start ចេះគឺចាប់ផ្ដើមដំបូងបងប្អូនបាទអញ្ចឹងវាចេញបែបនេះបាទចេញ comment ចេញអីចឹងណាបងប្អូនអរគ្នាបាទយើងអាចដូរទៅជាភាសាខ្មែរក៏បានដែរអញ្ចឹងណាបងប្អូនអរគ្នាបាទអញ្ចឹងឥឡូវកុំឲ្យដូរអីច្រើនបាទខ្ញុំសូមទៅ copy link TikTok របស់ខ្ញុំយកមកដាក់តែម្ដងបងប្អូនអរគេបាទអញ្ចឹងបងប្អូន copy link TikTok របស់បងប្អូនមកដាក់មកបងប្អូនអរគេបាទអញ្ចឹងចុចចូលវីដេអូណាមួយបងប្អូនបាទច្រឡង link មកបាទអញ្ចឹងថយមកវិញបងប្អូនបាទអញ្ចឹងបងប្អូន paste link បាទ paste link ដែលយើងបាន copy មិញមិញបងប្អូនអរគេបាទចុចចកត់លើវា paste មកបងប្អូនអរគេបាទ paste អញ្ចឹងមកបន្ទាប់ពីយើង paste ហើយបងប្អូនចាំបន្តិចបងប្អូនអរគេបាទវានឹងផ្ញើយើងមកវិញបងប្អូនអរគេបាទនេះយើងទទួលបានបាទទទួលបាន view អឺ833នោះបងប្អូនអរបាទហើយ view នេះគឺជាទិន្នន័យដែល random បាទគឺចាប់មួយណាគឺយើងអត់ទាន់ដឹងទេបាទហើយអាខាងក្រោមនេះគឺកំណត់កំណត់បាទមានន័យថា limit ប្រចាំនាទីអញ្ចឹងណាបងប្អូនអរបាទមួយនាទីបងប្អូនអាចដាក់5បងប្អូនអរបាទអញ្ចឹងបងប្អូនអាច send ទៅ5ដងទៅបងប្អូនអរបាទអញ្ចឹងនេះបាទ send ទៅទៀតហើយបាទចឹងបងប្អូនរងចាំបន្តិចទៀតវាផ្ញើឲ្យយើងមកទៀតដែរបាទនេះអានេះយើងទទួលបានជិត500 view បងប្អូនអរបាទដោយ free free បងប្អូនអរបាទយក link គេមកដាក់ក៏បាន link វីដេអូយើងក៏បានបាទដាក់អត់ដែនកំណត់ទេបងប្អូនអរបាទ ចឹងបងប្អូនអាចទៅធ្វើតាមវីដេអូនេះបានណាបងប្អូនបាទបើសិនជាបងប្អូនធ្វើបានកុំភ្លេចជួយ comment ប្រាប់ថាខ្ញុំធ្វើបានហើយបាទអញ្ចឹងអរគុណច្រើនបងប្អូនអរគ្នាបាទ។